ម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញពីរបៀបចាក់សរាយទឹកដោះគោហើយនិងទឹកសេរ៉ូគឺយើងចាក់ចាពីរជាន់អញ្ចឹងបងប្អូនចាឲ្យពីរពណ៌ហ្នឹងគឺថាត្រូវគ្នាមែនតើវាស្អាតហើយរសជាតិវាក៏ឆ្ងាញ់ផងដែរចាទឹកសេរ៉ូហ្នឹងគឺមានក្លិនឈ្ងុយល្អមែនតើចាចំណែកឯសាច់សរាយហ្នឹងគឺថាវាខំជាប់គ្នាល្អអញ្ចឹងបងប្អូនចាអញ្ចឹងយើងទៅមើលពីគ្រឿងផ្សំហើយនិងរបៀបធ្វើទាំងអស់គ្នាចាទាំងអស់នេះគឺជាគ្រឿងផ្សំដែលខ្ញុំត្រូវប្រើបងប្អូនចាជាដំបូងគឺខ្ញុំដាក់ឆ្នាំងចាឲ្យចាក់ទឹក150មីលីលីត្រចូលទៅហើយនឹងដាក់ម្សៅសារាយនឹងគឺ5ក្រាមចាកូរម្សៅសារាយនឹងទឹកនឹងឲ្យវាសព្វសិនណាបងប្អូនចាបន្ទាប់មកចាំយកមកដាក់លើភ្លើងចង្ក្រានចាដាក់ហើយគឺយើងត្រូវកូរម្សៅសារាយនឹងឲ្យវារលាយសិនណាចាបន្ទាប់ពីកូរចាមួយផ្លែតទៅគឺម្សៅសារាយនឹងវាឡើងខាប់ៗចាឡើងរលាយបន្តិចម្ដងបន្តិចម្ដងអញ្ចឹងណាបងប្អូនអញ្ចឹងយើងអាចចាក់ស្ករសចូលទៅបានហើយស្ករសនេះគឺខ្ញុំប្រើ70ក្រាមចាឲ្យកូរស្ករសនឹងឲ្យរលាយបន្តិចសិនបានខ្ញុំចាចាក់ទឹកដោះគោឆៅនឹងចំនួន1កំប៉ុងគឺស្មើនឹង140មីលីលីត្រចាចាក់ទឹកដោះគោទៅហើយចាយើងត្រូវកូរទឹកដោះគោហើយនឹងស្ករនឹងឲ្យវាសព្វចាឲ្យស្ករនឹងរលាយល្អសិនណាចាបន្ទាប់ពីកូរបានរលាយល្អហើយចាទុកឲ្យមកពុះយើងអាចលើកចេញហើយយកមកចាក់ដាក់នៅក្នុងថាសអញ្ចឹងបងប្អូនគឺយើងចាក់ទាំងក្តៅតែម្ដងចាចាក់ចូលទៅក្នុងថាសនឹងហើយយើងត្រូវទុកវាឲ្យចុះត្រជាក់បន្តិចសិនណាហើយយើងមកចាចាប់ដើមធ្វើចាំមួយពណ៌ទៀតគឺពណ៌ទឹកសេរ៉ូបងប្អូនចាខ្ញុំត្រៀមឆ្នាំងចាហើយចាក់ទឹកចំនួន250មីលីលីត្រចូលទៅហើយនឹងដាក់ម្សៅចាហួយនឹងឬក៏ម្សៅសារាយនឹង7ក្រាមចូលទៅចាឲ្យកូរឲ្យសព្វសិនចាំយកមកដាក់លើភ្លើងចង្ក្រានម្ដងទៀតចាដាក់នៅលើភ្លើងហើយគឺយើងត្រូវកូរម្សៅសារាយនឹងឲ្យវារលាយល្អសិនណាបងប្អូនចាឲ្យសម្រាប់ពណ៌ទឹកសេរ៉ូនេះដែរគឺខ្ញុំអត់ប្រើស្ករសទេចាពីព្រោះថាទឹកសេរ៉ូនឹងគឺវាមានរសជាតិផ្អែមឈ្ងុយហើយបងប្អូនចាអញ្ចឹងខ្ញុំអត់ដាក់ស្ករសទេចាឃើញថាម្សៅសារាយនឹងវារៀងរលាយល្អបន្តិចហើយប៉ុន្តែអត់ទាន់រលាយសព្វតែម្ដងណាបងប្អូនអញ្ចឹងខ្ញុំក៏ចាក់ទឹកសេរ៉ូចំនួន150មីលីលីត្រចូលទៅចាបន្ទាប់ពីចាក់ទឹកសេរ៉ូចូលទៅហើយយើងត្រូវកូរវាឲ្យពុះសិនណាបងប្អូនចាឲ្យយើងឧស្សាហ៍យកវែកដួសមើលផងចាដួសមើលតើតែម្សៅសារាយនឹងវាចាលែងជាប់នឹងវែកនឹងទៀតណាមើលទៅថ្លាឆ្វង់តែម្ដងមានន័យថាបានហើយចាឥឡូវខ្ញុំចាក៏លើកចេញហើយយកវាមកចាក់ដាក់លើចាទឹកដោះគោតែទឹកដោះគោនេះយើងអត់ត្រូវទុកវាឲ្យស្ងួតរឹងទេណាបងប្អូនគ្រាន់តែប៉ះទៅលែងស្អិតដែរគឺយើងអាចចាក់ទឹកសេរ៉ូចូលមកជាន់ទៀតបានហើយចាហើយយើងយកវែកត្រងផងកុំឲ្យចាក់ឈុចតែម្ដងខ្លាចវាចាប្រេះអាបែកជាន់ទី1ហ្នឹងបងប្អូនចាឥឡូវចាក់រួចរាល់ហើយយើងទុកវាឲ្យកកឲ្យវាត្រជាក់សិនណាចាឥឡូវឃើញថាចាហួយហ្នឹងក៏បានកកល្អហើយចាអញ្ចឹងខ្ញុំក៏យកកបិតឆ្កឹះចាឆ្កឹះវាឲ្យចេញពីថាសហ្នឹងសិនណាចាយើងឆ្កឹះតិចតិចអញ្ចឹងទៅកុំឲ្យវាបែកទេបងប្អូនចាហើយយើងយកចាចានសំប៉ែតអីយកមកផ្កាប់ហើយចាចាក់វាចេញមកណាចាឥឡូវឃើញថាបានហើយវាកករឹងល្អណាបងប្អូនអញ្ចឹងខ្ញុំក៏យកកំបិតមកកាត់ចាខ្ញុំកាត់ជា8ដុំណាចាឃើញថាវាកករឹងល្អមែនតែនចាហើយក្លិនវិញនឹងឈ្ងុយតែម្ដងបងប្អូនចាហើយឥឡូវយើងអាចញ៉ាំបានហើយឃើញថាចាវាស្អិតជាប់គ្នាចាអត់របេះចេញពីគ្នាទេគឺខំជាប់គ្នាល្អមែនតែនចាហើយរសជាតិគឺថាផ្អែមឈ្ងុយតែម្ដងបងប្អូនអញ្ចឹងបងប្អូនអាចសាកល្បងធ្វើញ៉ាំបានណាឃើញថាងាយៗហើយរសជាតិឆ្ងាញ់មែនតែនចាអញ្ចឹងសម្រាប់វិធីធ្វើចាចាហួយឬក៏សារាយនេះគឺដល់ទីបញ្ចប់ហើយដែរចាខ្ញុំក៏សូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់សូមបងប្អូនកុំភ្លេចចុច Like ហើយនិងមួយផងណាចាអរគុណជម្រាបលាចាជួបគ្នានៅវីដេអូក្រោយៗទៀត